สมัติพีบได้ดมเรตเลอร์ไปขจนชาบสักนาจะไปกิจจนลุ่มดับกระปูลไปกิจจนจักสักนาអ្វីដែលកើតឡើងពីសប្តាហ៍មុនធ្វើឲ្យខ្ញុំបានរំភើបចិត្តខ្លាំងមែនទែនខ្ញុំមានឱកាសបកស្រាយបទចម្រៀងប្រពៃណីខ្មែរខ្ញុំបានពិតជាពេញចិត្តខ្លាំងមែនទែនចាប់សក្កណាអូសាទរបេក្ខជនចាប់សក្កណាខ្ញុំបួនម៉ាត់នេះមុនម៉ាត់ហ្នឹងអឺខ្មែរអូសាអញ្ចឹងបងស្ដាប់មើលនៅក្នុងសប្ដាហ៍ថ្មីនេះគឺខ្ញុំបានមានអារម្មណ៍ថាប្លែកដោយសារតែកម្មវិធីតម្រូវឲ្យក្រុមគ្រួសារជាអ្នករើសបទចម្រៀងមិនដែរគឺបទចម្រៀងបទចម្រៀងមួយបទនេះខ្ញុំគិតថាវាពីរោះហើយស័ក្តិសមនឹងសម្លេងរបស់គាត់អញ្ចឹងខ្ញុំក៏សម្រេចចិត្តឲ្យប្អូនបកស្រាយចម្រៀងមួយបទនេះបងដឹងតែជឿជាក់លើខ្លួនឯងហើយបងបាទសង្ឃឹមថាប្អូននឹងអាចធ្វើបានក្នុងមួយបទនេះបាទខ្ញុំបានតែងតែខិតខំប្រឹងប្រែងជាប់ជានិច្ចគ្រួសាររបស់ខ្ញុំតែងតែលើកទឹកចិត្តនិងមានភាពជឿជាក់មកលើរូបខ្ញុំហើយខ្ញុំចង់ឲ្យពួកគាត់ឃើញពីភាពជោគជ័យរបស់ខ្ញុំរហូតដល់ទីបញ្ចប់កំដោះក្បាលអ្នកក្រោនមកចិត្តតកថៃហើយខ្ញុំចង់និយាយទៅប្អូនប្រុសរបស់ខ្ញុំថាត្រូវតែតស៊ូដើម្បីអនាគតហើយនឹងក្រុមគ្រួសារសូមស្វាគមន៍បេក្ខជនចាប់សក្កណាCambodian Idol រដូវកាលទី3វគ្គ Live Show សប្តាហ៍ទី5ពីមុនអ្នកណាប្រាប់ថាបងលែងឯកាពីមុនអ្នកណាថាមានតែយើងពីរនាក់អ្នកណាថាស្រឡាញ់បងចង់ជួបបងតែម្នាក់ចុងក្រោយអ្នកប្រែក្នុងគឺជាអូនប្រាប់បនតិចបានទេមុនពេលបងចាក់ចេញធ្លាប់ស្រឡាញ់បងខ្លះតែពេលកន្លងស្ងួតក្រនចុងសួរលើកចុងក្រោយឆ្លើយពីបេះដូងព្រោះពេលនេះស្នេហ៍នេះដូចអស់ផ្លូវធ្វើនេះខំធ្វើនោះខំខំមិនដែលត្រូវព្រោះចិត្តពើលែងឃើញបងអស់ដូចមុនទៅណាក៏លែងសប្បាយមានតែពីអូនថាធន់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 លែងចង់ណែមួយម៉ាត់ណាក៏បែកពីរម៉ាត់ណាក៏បែកបងលែងហ៊ានប្រកែកអូនចង់បែកបែកទៅអូនលែងនឹងឃើញមុខបងពីពេលនេះទៅម្នាក់នេះមិនរំខានអូនទៀតឡើយមួយម៉ាត់ណាក៏បែកពីរម៉ាត់ណាក៏បែកបងលែងហ៊ានប្រកែកចិត្តអូនផ្លែកទៅហើយស្នេហ៍មួយនេះពិតជាហត់ហត់ណាស់ព្រះអើយតាំងចិនហើយមិនត្រឡប់ក្រោយវិញទេណាក៏បែកពីម៉ាត់ណាក៏បែកបងលែងហ៊ានប្រកែកអូនចង់បែកបែកទៅអូនលែងនឹងឃើញមុខបងពីពេលនេះទៅម្នាក់នេះមិននៅរំខានអូនទៀតឡើយមួយម៉ាត់ណាក៏បែកពីម៉ាត់ណាក៏បែកបងលែងហ៊ានប្រកែកចិត្តអូនផ្លែកទៅហើយស្នេហ៍មួយនេះពិតជាហត់ហត់ណាស់ព្រះអើយតាំងចិនហើយមិនត្រឡប់ក្រោយវិញទេស្នេហ៍មួយនេះពិតជាហត់ហត់ណាស់ព្រះអើយតាំងចិនហើយមិនត្រឡប់ក្រោយវិញទេអ
អរគុណច្រើនជួយសួរសក្កណាបាទវាសួរសក្កណាបាទមួយម៉ាត់ណាក៏បែកពីរម៉ាត់ណាក៏បែកបាទអរគុណច្រើនអារម្មណ៍មិនដែរពេលរបកស្រាយបទចម្រៀងបទនេះបាទជាដំបូងខ្ញុំមកកសុំក៏ដូចជាសួរបាទបងគណៈកម្មការទាំង4រួមក៏ដូចជាទស្សនិកជនទាំងអស់គ្នាដែលបានមកគ្រប់គ្រងនៅទីនេះក៏ដូចជានៅតាមគេហដ្ឋានបាទខ្ញុំបាទថ្ងៃនេះគឺពិតជាមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនទែនដោយសារតាខ្ញុំបានបញ្ចេញសមត្ថភាពរួចរាល់ហើយហើយទីពីរទៀតបានការរើសបទចម្រៀងពីគ្រួសារក៏ដូចជាខ្ញុំបានផងដែរបាទអូបាទបទចម្រៀងនេះគឺរើសដោយក្រុមគ្រួសារទាំងអស់គ្នាប្រជុំគ្នាឬមួយយ៉ាងណាប្រជុំគ្នាមិនដបងប្រជុំគ្នារើស5-6បទចង់10បទអូចាចូលជាងម្ដងមួយបទម្ដងបទគឺបទនេះត្រូវនឹងសំឡេងគិតថាត្រូវនឹងសក្តានាណោះបាទអរគុណឥឡូវនេះសូម